ក្នុងចំណោមមន្ទីរពេទ្យទាំងអស់ក្នុងប្រទេសកម្ពុជាមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបឬមន្ទីរពេទ្យបេះដូងគឺជាមន្ទីរពេទ្យកុមារឈានមុខគេមួយដែលផ្ដួចផ្ដើមបង្កើតឡើងក្នុងគោលបំណងជួយដល់កុមារកម្ពុជាគ្រប់រូបឲ្យទទួលបាននូវសេវាសុខភាពប្រកបដោយគុណភាពខ្ពស់និងក្តីមេត្តាករុណាដែលអាចគិតកម្រៃបាទជាមជ្ឈមមន្ទីរពេទ្យកុមារអង្គរបានផ្ដល់ការព្យាបាលដល់កុមារកម្ពុជាជាង 170,000 ករណីក្នុងមួយឆ្នាំអ្វីដែលជាឧបសគ្គចម្បងរបស់មន្ទីរពេទ្យកុមារអង្គរគឺបញ្ហាថវិកាដោយសារតែមន្ទីរពេទ្យកុមារអង្គរធ្វើការព្យាបាលដល់ការព្យាបាលដល់កុមារកម្ពុជាទាំងអស់ដោយអត់គិតកម្រៃបាទនេះគឺជាការងារមនុស្សធម៌ដូច្នេះហើយការចូលរួមពីសហគមន៍ខ្មែរយើងទាំងអស់គ្នាជាពិសេសអ្នកដែលមានធនធានហើយអ្នកដែលមានធនធានមធ្យមដែលអាចចូលរួមតិចក៏ដោយច្រើនក៏ដោយដើម្បីធ្វើម៉េចឲ្យយើងមានលទ្ធភាពក្នុងការបន្តការព្យាបាលដល់កុមារក្រីក្រកម្ពុជាយើងតទៅទៀតដើម្បីទ្រទ្រង់ដល់ដំណើរការសកម្មភាពដ៏សំខាន់របស់មន្ទីរពេទ្យកុមារអង្គរឲ្យនៅតែអាចបន្តសកម្មភាពរបស់ខ្លួននៅលើទឹកដីនៃខេត្តសៀមរាបនៅក្នុងឆ្នាំ2019នេះក្រុមហ៊ុន EasyCom បានបង្កើតកម្មវិធីមួយដែលឲ្យឈ្មោះថា Easy Care នៅក្នុងទិសដៅដើម្បីប្រមូលថវិកាឲ្យបាន20លានរៀលពីការសារនៅវីដេអូមួយនេះដោយក្នុងមួយសារក្រុមហ៊ុន EasyCom នឹងបរិច្ចាគនៅថវិកាចំនួន 2,000 រៀលទៅដល់មន្ទីរពេទ្យកុមារអង្គរដូច្នេះសូមបងប្អូនទាំងអស់គ្នាចូលរួមជាមួយក្រុមហ៊ុន EasyCom នៅក្នុងកម្មវិធី Easy Care នេះដើម្បីជួយផ្សព្វផ្សាយនៅសកម្មភាពទាំងឡាយរបស់មន្ទីរពេទ្យកុមារអង្គរនិងលើកកម្ពស់នៅសុខុមាលភាពរបស់កុមារកម្ពុជាឲ្យកាន់តែប្រសើរឡើងសូមអរគុណ